Hello សួស្តីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំចង់ប្រៀបបងប្អូនពីរបៀបធ្វើឲ្យកុំព្យូទ័រយើងដើរលឿនដោយមិនចាំបាច់ប្រើកម្មវិធីទេគឺយើងធ្វើតែក្នុងកុំព្យូទ័រយើងតែម្ដងណាហើយនាទីនេះខ្ញុំចង់បង្ហាញពីរបៀបធ្វើរហូតដល់ទៅ8របៀបអូខេដើម្បីកុំឲ្យចាំយូរយើងទៅតែម្ដងរបៀបទី1គឺយើងទៅចុចទៅរក power option យើងវាយនៅកន្លែង search នេះមកដាក់ power option plan នេះអូខេ edit power plan យើងចុចលើនឹងមកហើយយើងចុចលើ advanced setting នោះមែនទេ power option យើងរកនៅ power option នេះមកហើយចុចកន្លែងអ្នកខ្លះគាត់ចេញមកអញ្ចឹងតែម្ដងចេញមកចុចមកគឺអញ្ចឹងតែម្ដងតែដោយឡែកកុំព្យូទ័រខ្ញុំចេញមកតែចុចមិនទៀតបានឃើញអញ្ចឹងយើង click OK កន្លែងនេះមកយើង click ហើយ click next មកដោយកុំព្យូទ័រខ្ញុំបានធ្វើរួចហើយចុច create មកហើយដើម្បីធ្វើឲ្យកុំព្យូទ័រយើងនឹងគឺ favor គាត់ធ្វើperformance របស់វានឹងគឺល្អអូខេនេះចំណុចទី1ចំណុចទី2គឺយើងបិទកម្មវិធីដែលយើងអត់ចង់ប្រើណាចំណុចទី2អញ្ចឹងដើម្បីចូលដល់ចំណុចធ្វើចំណុចទី2គឺយើងទៅ task manager យើងគ្រាន់តែចុចមកឆ្វេងមកលើអាបាខាងក្រោមនេះហើយយើងចុចយក task manager មកគឺលឿនឬក៏យើងប្រើចុច alt control delete អានឹងនៅលើ keyboard ណាហើយបន្ទាប់មកយើងចុចមកកន្លែង start up អូខេនេះកន្លែង start up នេះបើយើងមើលឃើញកម្មវិធីណាយើងអត់ប្រើយ៉ាងដូច Skype ដូចអីអញ្ចឹងដែលយើងប្រើហ្នឹងយើងគ្រាន់តែទីហោណាយើងគ្រាន់តែដាក់លើវាមកនេះទីហោណា iTunes Helper អញ្ចឹងទីហោយើងដាក់លើវាហើយចុច disable មកវាទៅណាហើយឡើងយើងមិនចាំបាច់នេះទេហ្នឹងឃើញចុច disable មកទៅចាំប្រើចាំបើកវិញអូខេអាណាដែលយើងមើលនៅក្នុងកម្មវិធីនឹង Line Start Up ហ្នឹងគឺថាដើម្បី laptop យើងដើរលឿនយើងចុច disable វាទៅហើយបើសិនជាយើងចង់ឲ្យវាដើរវិញយើងចុច enable មកវិញមកនឹងស្រាប់យើងណាវាដើរវិញហើយអញ្ចឹងយើង disable កម្មវិធីណាដែលមិនចាំបាច់យើង disable ទៅធ្វើឲ្យ laptop យើងដើរលឿនដែរចំណុចទី2ចំណុចទី3យើង optimize defragment ហើយនឹង optimize អូខេ drive របស់យើងណាដើម្បីធ្វើនឹងបានគឺយើងចុចយកពាក្យនេះចុចមកឆ្វេងមកយកពាក្យ run ឬក៏យើងវាយ run ខាងក្រោមក៏បានដែរហើយដាក់ពាក្យ defragment ចុច OK មក no defragment អូខេច្រឡំអា different optimize នេះគឺយើងចុចទៅនេះទេយើងទៅ start menu បន្ទាប់មកចុច search នេះ defragment and optimize try អូខេនេះមិនទៅ run ទេអូខេហើយបន្ទាប់មកយើងចុចលើពាក្យនឹងមកនេះហើយបន្ទាប់មកយើងរើសយកអា try ដែលយើងដាក់កម្មវិធីណាទៅ try C នេះ try C ចឹងយើង click លើនឹងមកហើយយើងចុច optimize យកទៅអូខេ
តែចាំមកវាដើរអស់ទៅវាកំពុង running 60% ហើយទៅពេលយើងទៅពេលដើរពេលវាដើរចប់យើងចុចបិទវាទៅហើយបាន60-70% ហើយយើង optimize វាធ្វើវានេះជាងមុនណាវាដើរលឿនជាងមុននឹងរបៀបទី3ចាំឲ្យវាដើរចប់ហើយយើងចាំយើងនេះចុច OK ចុច close បិទវាចឹងអូខេយើងចប់ហើយអញ្ចឹងយើងចុច close ទៅចូលដល់របៀបទី4គឺយើងលុបឯកសារដែលវាមិនចាំបាច់ចោលឯកសារ file ណាដែលវាមិនចាំបាច់ចោលហើយយើងមានរបៀបធ្វើរហូតដល់3របៀបក្នុងការធ្វើនឹងទី1យើងទៅ run ចំណុចទី3ហ្នឹងយើងចំណុចទី4ហ្នឹងគឺយើងលុបឯកសារនេះចោលអញ្ចឹងយើងចុចពាក្យ100ទី1 TEMP ហើយភាគរយហើយបន្តយើងចុច OK ដែរហើយនេះដោយសារខ្ញុំលុបហើយយើងអត់សូវមានទេបើកុំព្យូទ័របងប្អូនដែរធ្វើមានច្រើនណាស់คลิกលើវាមកលុបវាចោលទៅអូខេអាណាលុបទៅ skip វាចោលខ្លះទៅទី2យើងទៅ run ដដែលក្នុងចំណុចទី4ហ្នឹងមាន3របៀបអញ្ចឹងរបៀបទី2យើងទៅ run ដដែលនេះយើងយកពាក្យនេះពាក្យ temp នេះហើយក៏យើងធ្វើដូចគ្នាអញ្ចឹងលុបវាអញ្ចឹងទៅណាធ្វើដូចគ្នាអញ្ចឹងទៅហើយទី3យើងទៅ run ដដែលយើងចុចពាក្យ prefix នេះយើងទៅសេពាក្យ prefix មកហើយយើងចុច OK មកនេះ prefix អានឹងលុបចោលអត់ទៅ Control A មកលុបបានទុកប៉ុណ្ណឹងអូខេវាយើងធ្វើអញ្ចឹងហើយឯកសារដែលវាមិនចាំបាច់ទៅធ្វើ laptop របស់យើងឬកុំព្យូទ័រយើងដើរយឺតហ្នឹងវាធ្វើវាដើរលឿនវិញហើយអូខេទី5គឺយើង clean up your memory យើងសម្អាត memory របស់យើងណាហើយយើងដើម្បី clean up memory បានគឺយើងទៅនេះទៅ file explorer នេះយើងបើក file explorer យើងមកតមកយើងនេះ click on ហ្នឹងមកហើយចុច property system click on property នេះ clean up ណាហើយបន្តមកយើងចុច clean up នេះមកសម្អាតវាស្អាតណា
clean up system file. Đó. Dương cũng clean up rồi. Anh có chỉចំណុចមួយដែលធ្វើ laptop របស់យើងដើរលឿនវិញដែរយើងចុច clean up ចឹងមកបន្ទាប់ឲ្យវា clean up ឲ្យចប់ហើយចុច OK ទៅចប់ហើយអូខេឥឡូវចប់ហើយ clean up រួចហើយយើង save បាន220 មេ227មេ free វិញហើយគេសួរទៅយើង delete ទៅអានេះលុបតា file ណាដែលវាមិនចាំបាច់ទេអូខេចាំឲ្យវាចំហើយយើងចាំចូលដល់ជំនាញថ្មីទៀតនេះគឺជារបៀបជំរាបម្ដងទៀតនេះគឺជារបៀបធ្វើឲ្យកុំព្យូទ័រយើងដើរលឿនមិនបាច់ប្រើកម្មវិធីទេគឺយើងធ្វើដោយដៃតែម្ដង clean up យើងឲ្យខ្លួនឯងតែម្ដងណាទូទៅគេប្រើកម្មវិធីដើម្បី clean up វាដើម្បី optimize វាប៉ុន្តែនេះយើងកុំព្យូទ័រយើងមាន function នឹងរួចហើយប៉ុន្តែគាត់ថាយើងវាមិនដែលបានធ្វើអញ្ចឹងនេះគឺជារបៀបនៃការធ្វើការសម្អាតកុំព្យូទ័ររបស់យើងដើម្បីឲ្យវាដើរលឿនណាអូខេចប់ហើយយើងចុចបិទវាមកចូលដល់ជំហានទី6មានទី6គឺយើងចូល ms config យើងទៅ run យើងចុចមើលនេះមកមើលស្ដាំចុច run នេះមកហើយដាក់ហើយយកពាក្យបើអ្នកដែលមិនទាន់បានវាយខ្ញុំវាយហើយណាបើមិនទាន់បានវាយយើងចុចពាក្យ ms config នេះមកហើយចុច OK មកពេលយើងចូល ms config មកយើង click ទីមួយយើង click អានេះសិនយើងចូលឡើង service ណាហើយយើង click hide all Microsoft Service យើងគ្រាន់តែនេះតាណាផ្សេងពីហ្នឹងឯងហើយបន្ទាប់មកយើងចុច OK មកនេះ hide all Microsoft Service ហើយយើងចុច OK មកការស្រេចដើម្បីធ្វើឲ្យកុំព្យូទ័រយើងវាដើរលឿនណាហើយចំណុចទី7យើងចុច run មកវិញមកហើយចុចពាក្យregistry click on current user and then H key
đây mình làm thế nó mình chất search thòm đa nó dương vô chất từ lơ control panel mình chất control panel hay dương từ chất lơ system and security hay tạo máu dương chất lơ bị system dương chất lơ bị advanced ok chất lơ bị advanced nó hay dương chất lơ bị này performance này cái đã bị visual effects processor scheduling memory usage and visual memory bạn này cho nó ti cho nó trong khối này nhưng ta đa cho nó trong khối mà cho nó ti bầm bấy ní cứ dương đâu năng mà mình vốn dương đại cái let Windows choose what best for your computer your computer rồi anh là author năng đây ní cho nó ti ní best for appearance mưa ta sạch bàn tay dương cho nè best sầm đẹp đầm nào cả computer dương ở đào đó dương chọn lên năng hết dương chọn ok mà ok dương chọn ok mà về phần đằng này anh cho nó ti bầm bấy cho nó trong khối bàn tay nhưng mình trong của hai bóng ôn pi cho nó ti bầm buồn nó ti bầm buồn registry trong mình chút rằm ok dương vô pi edit pi nó dương chọn yes mà ok nó dương vô pi h key ní vô current h key current user dương mua một rau máu mình check một rau máu dương rồi pi mouse dương rồi pi mouse và tổ máu dương check pi mouse hover time bởi vì đào lướn mouse hover time nó click lên đường máu tam bất đâu cả vì muốn buồn rồi trong buồn rối đồ một đỏ màu hãy chụp ok mà cho nên thì phí dân tại desktop ở giường mình check desktop và tọa một tiết nhưng check menu show delay nhưng rồi bị menu show delay làm vậy đồ về tự đọc này hãy dẫn đồ về tự đọc tới hãy check ok tới chỉ cả sạch ok ní cứ chưa bay được biếtของการធ្វើ laptop របស់យើងនឹងដើរលឿនដោយមិនបាច់ប្រើកម្មវិធីហើយសម្រាប់បងប្អូនអាចចេះប្រើហើយបើមានចម្ងល់អីgive me a comment question below សួរខ្ញុំមកខ្ញុំនឹងឆ្លើយអូខេថ្ងៃនេះបរៀនបងប្អូនតែប៉ុណ្ណេះហើយសង្ឃឹមថាបងប្អូនធ្វើទៅអាចធ្វើឲ្យ laptop របស់បងប្អូនដើរលឿនជាងមុនវាមិនស្ពឹកទីទៀតទេអូខេអញ្ចឹងជួបគ្នាតែប៉ុណ្្នឹងឯងបាយបាយជំរាបលា